បាទអញ្ញាគ្រូគៀវសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសូមស្វាគមន៍មកកាន់ឆានែលរបស់ខ្ញុំបាទហើយថ្ងៃនេះសូមលើកនៅអត្ថបទចំនួន2មកមកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់អត្ថបទទី1គឺតាក់ទងនឹងអ្នកលក់លេខសក់ខ្ចីបាទលើប្រយ៉ាទិញរថយន្ត100%បាទថ្មីស្រឡាងហើយប្រិយមិត្តមកចង់ដឹងថាតើប្រកបទេបាទអ្នកលក់លេខរូបនេះមានលុយដល់រាប់ម៉ឺនដុល្លារទិញឡានទំនើបបែបនេះហើយអត្ថបទមួយទៀតបាទតាក់ទង
បានបរិច្ចាគថវិកាចូលរួមដើម្បីទប់ស្កាត់ COVID-19 រហូតដល់ទៅប្រមាណទៅចឹងបាទប្រិមិត្តបាទតាមដានទស្សនាអត្ថបទរួចតទៅញាក់សាច់បាទស្ងាត់ស្ងាត់អ្នកលក់លេអនឡាញលើករីយ៉ាទិញរថយន្តរយរយយ៉ាងថ្មីស្រឡាំងហើយបង្ហោះសារថាមកពីបងជីឡានឹងបានជាអូនទិញឲ្យដោយបងដោយដែរប្រិមិត្តបាទទទួលជ្រាបរួចមកហើយអ្នកនាងលើករីយ៉ាគឺជាអ្នកលក់ផលិតផលតាមអនឡាញម្នាក់ដែលមានសម្រស់ស្រស់ស្អាតនិងរូបប្រាក់បាទបានច្រើនយ៉ាងសន្ធឹកសន្ធាប់ពីមួយថ្ងៃទៅមួយថ្ងៃយ៉ាងណាមិញបើគេនិយាយពីគូជីវិតអ្នកនាងទៅតែបែកបាក់ស្នេហាជាមួយនឹងស្វាមីដោយបន្សល់ទុកនៅកូនស្រីដ៏ស្រស់ស្អាតម្នាក់ផងដែរនៅពេលថ្មីៗនេះអ្នកនាងលើករីយ៉ាក៏បានបង្ហោះនៅរូបថតជាច្រើនសន្លឹកជាមួយនឹងរថយន្តទំនើបរយរយដែលទៅតែនឹងទិញក្នុងតម្លៃកប់ពពកប៉ុន្តែអ្នកនាងមិនបានបញ្ជាក់ពីតម្លៃរថយន្តនោះឡើយទន្ទឹមនឹងនេះដែរអ្នកនាងលើករីយ៉ាក៏បានភ្ជាប់នៅសារមួយម៉ាត់យ៉ាងខ្លីបាទមិនដឹងថាសំដៅទៅអ្នកណានោះទេថាមកពីបងជីឡាននឹងបានជាអូនទិញឡានឲ្យដូចបងហេហេបាទនេះគឺតាក់ទងនឹងអ្នកនាងលើករីយ៉ាបាទលក់លេតាមអនឡាញទេបាទមានលុយរហូតដល់រាប់ម៉ឺនដុល្លារទិញបាទរថយន្តរយរយបាទមិនធម្មតាទេបាទចឹងបងប្អូនអ្នករកស៊ីលេបាទព្យាយាមឡើងបាទរកលុយតាន់នៅក្មេងបាទអរគុណណាស់ឥឡូវសូមនៅអត្ថបទបាទព័ត៌មានមួយទៀតបាទតាក់ទងនឹងបាទសិនយូប៊ីនបាទបានបរិច្ចាគថវិកាដើម្បីចូលរួមទប់ស្កាត់ COVID-19 ភ្នំពេញបាទដោយប្រិមិត្តអ្នកតាមដានព័ត៌មានបានជ្រាបរួចមកហើយជុំវិញករណីវីរុសកូវីដ-19ដែលជាក្តីបារម្ភជាខ្លាំងសម្រាប់ពិភពលោកបាទជាក់ស្ដែងងាកមកមើលតារាសម្ដែងដ៏ល្បីឈ្មោះកញ្ញាសិនយូប៊ីនក៏បានបង្ហោះសារយ៉ាងដូចនេះថាក្នុងនាមជាប្រជាពលរដ្ឋកម្ពុជាមួយរូបនាងខ្ញុំសូមចូលរួមចំណែកគាំទ្ររាជរដ្ឋាភិបាលកម្ពុជាបាទនិងគណៈកម្មាធិការប្រយុទ្ធប្រឆាំងជំងឺសួតបាទប្រភេទថ្មី COVID-19 ដែលកំពុងតែបាទប្រឹងប្រែងព្យាយាមទប់ស្កាត់ដើម្បីបាទការពារនិងព្យាបាលអ្នកជំងឺនាងខ្ញុំសូមបាទលើកទឹកចិត្តដល់ប្រមុខរដ្ឋាភិបាលកម្ពុជាគណៈកម្មការប្រយុទ្ធប្រឆាំងជំងឺ COVID-19ក៏ដូចជាក្រុមគ្រូពេទ្យជួមុខបាទបន្តការខិតខំប្រឹងប្រែងក្នុងការប្រឆាំងនឹងជំងឺនេះបន្ថែមទៀតបាទសូមបួងសួងដល់វត្ថុស័ក្តិសិទ្ធិរក្សាទឹកដីកម្ពុជាសូមឲ្យប្រជាជនកម្ពុជាបាទទាំងអស់បាទជៀសផុតពីជំងឺកាចសាហាវទាំងឡាយទាំងពួងយើងនៅទីនេះជាមួយអ្នកទាំងអស់គ្នាហើយពួកយើងនៅនឹងដើរទៅមុខបាទឆ្លងកាត់ពេលវេលាមួយនេះទាំងអស់គ្នាគូបញ្ជាក់ផងដែរថាកញ្ញាសិនយូប៊ីនបានបរិច្ចាគបាទទឹកប្រាក់រហូតដល់ទៅ4000ដុល្លារឯណោះបាទនេះគឺជាការចូលរួមពីតារាបាទយូប៊ីនបាទដែលមានទឹកប្រាក់រហូតដល់4000ដុល្លារបាទពិតជាតារាគួរឲ្យស្ងើចសើមែនបាទមកចូលច្រើនបាទអញ្ចឹងក៏សូមអរគុណដល់កញ្ញាផងដែរដែលបានបាទចូលរួមយកចិត្តទុកដាក់ជាមួយនឹងប្រជាពលរដ្ឋកំពុងតែជួបការលំបាកនៅក្នុងការប្រយុទ្ធប្រឆាំងជាមួយនឹងជំងឺ COVID-19 បាទអញ្ចឹងសូមបញ្ជាក់នៅអត្ថបទនេះបើមានកំហុសឆ្គងយ៉ាងណាបាទសូមអភ័យទោសដល់ខ្ញុំបាទផង